Hello everybody, welcome to English is Fun. I'm Watana. How are you today? I'm fine. ចុះយើងអាចឆ្លើយបានយ៉ាងម៉េចទៀត Fantastic. I can't hear you. ស្ដាប់អត់ឮទេសូមម្ដងទៀតទៅមើល How are you? Fantastic. Tom is here too. How's it going, Tom? I'm fantastic, Watana. And you? I'm very well, thank you. And me. My name's Devi. Okay, Devi. Uplik Devi te. How are you? I'm fine. Very good. កាលពីលើកមុន Tom បានរៀនអំពីការធ្វើស្រែអញ្ចឹងពាក្យថាវាស្រែនិយាយដូចម្ដេចទៅ Rice field ចុះពាក្យថាការភ្ជួរស្រែវិញ Plowing ចុះពាក្យថាប្រមូលផលគឺ harvest ល្អមែនតើចាស់ហើយនៅក្នុងការសន្ទនាពួកយើងបានឮសូ In December? What's that? What's that សំឡេងអ្វីហ្នឹងមានអ្នកណាអាចប្រាប់ខ្ញុំបានទេអញ្ចឹងពួកយើងនឹងស្វែងរកចម្លើយទាំងអស់គ្នានៅក្នុងការសន្ទនាបន្តិចទៀតនេះត្រៀមខ្លួនហើយនៅ English is fun. ចាអ្នកទាំងអស់គ្នាកំពុងតែនៅសាលារៀនថ្ងៃនេះពួកគេនិយាយគ្នាអំពីការធ្វើស្រែស្រាប់តែពេលនោះពួកគេបានឮសូរសំឡេងចម្លែកមួយសំឡេងអ្វីទៅតើវាចេញមកពីណា What's that? Mr. Phearith? It's my parrot. Hello, Parrot. Hello. Parrots are very special birds. It's beautiful, Mr. Parrot. Yes, it has bright green feathers. Bright green feathers? Where is it from, Mr. Parrot? It's from the jungle in Ratnakiri. I'm hungry. Oh, what does it eat? It likes seeds. Let's buy some. សំឡេងនោះគឺជាសត្វសេកតា A parrot ហើយសេកមួយនេះចេះនិយាយទៀតទាំងអស់គ្នាមានបានឮដែរទេតើ This parrot មកពីកន្លែងណាសូមស្ដាប់ម្ដងទៀត What's that? Mr. Phearith? It's my parrot. Hello, Parrot. Hello. Parrots are very special birds. It's beautiful, Mr. Parrot. Yes, it has bright green feathers. Bright green feathers? Where is it from, Mr. Parrot? It's from the jungle in Ratnakiri. I'm hungry. Oh, what does it eat? It likes seeds. Let's buy some. យ៉ាងម៉េចដែរមានបានឮសូរដែរទេតើវាមកពីកន្លែងណាអូខេឥឡូវពួកយើងចាប់ផ្ដើមរៀនទាំងអស់គ្នា Learn. ផ្ដើមសិក្សា English is fun. ចាអញ្ចឹងនៅក្នុងមេរៀននេះពួកយើងបានជួបជាមួយសត្វសេកមួយក្បាល A parrot Repeat after Tom Parrot. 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 ចាការសង្កត់សំឡេងរបស់ពាក្យ parrot គឺនៅលើព្យាង្គទី1ដូច្នេះតើសេកជាប្រភេទសត្វអ្វីវាគឺជាប្រភេទសត្វបក្សី bird បក្សីពិសេស a special bird Parrots are very special birds. Repeat after Tom Bird. Special bird. Special bird. Parrots are very special birds. Parrots are very special birds. អញ្ចឹងតើពាក្យអ្វីទៅដែលមានន័យថាបក្សី bird Bird. បក្សី
ចាចុះអ្នកទាំងអស់គ្នាធ្លាប់ឃើញសត្វសេកដែរឬទេវីគិតថា it's beautiful It's beautiful, Mr. Parrot. Yes, it has bright green feathers. ចា Mr. Phearith បាននិយាយថាសត្វសេកមួយនេះវាមានស្លាបពណ៌បៃតងភ្លឺផ្លេកអញ្ចឹងពាក្យថាពណ៌បៃតងគឺ Bright green feathers. green oh thank you Parrot ចាពណ៌បៃតងភ្លឺផ្លេក bright green repeat after Tom Bright green. ចាហើយពាក្យថា feathers គឺរោមស្លាប repeat after Tom again Feathers. ចាឥឡូវពួកយើងថានៅឃ្លាទាំងមូលតាម Tom It has bright green feathers. It has bright green feathers. ចាអញ្ចឹងអ្នកទាំងអស់គ្នាអាចសម័យឃើញរោមស្លាបពណ៌បៃតងភ្លឺផ្លេកដែរទេ beautiful អញ្ចឹងសេកដ៏ស្រស់ស្អាតមួយនេះមកពីណា Where is it from, Mr. Parrot? It's from the jungle in Ratnakiri. យ៉ាងម៉េចដែរស្ដាប់បានទេ Where is it from រតនគិរីចានៅទីនេះលោក Phearith បានប្រើពាក្យថ្មីមួយទៀតគឺ jungle ដែលមានន័យថាព្រៃភ្នំ It's from the jungle in Ratnakiri. Repeat after Tom Jungle. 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 It's from the jungle in Ratnakiri. It's from the jungle in Ratnakiri. I'm hungry. ចាពិតជាមានអារម្មណ៍ថារីករាយមែនតើដែលបានជួបសត្វសេកមួយនេះប៉ុន្តែឥឡូវ it's hungry វាឃ្លានហើយទេវីក៏សួរថា What does it eat? It likes seeds. Let's buy some. អញ្ចឹងតើវាចូលចិត្តស៊ីអី It likes seeds. seeds ជាអ្វីទៅអ្នកទាំងអស់គ្នានៅចាំប្រយោគមួយនេះបានដែរទេពួកយើងបានរៀននៅមេរៀនទី2 After ploughing, we plant the seeds. ពួកយើងបណ្ដុះគ្រាប់ពូជឬក៏មានន័យថាសាប plant the seeds អញ្ចឹង seeds គឺគ្រាប់ពូជចាវាគឺជាអ្វីដែលសេចូលចិត្តស៊ីចុះទេវីថាយ៉ាងម៉េចដែរ Let's buy some. Let's buy some តោះទៅទិញខ្លះទេវីចិត្តល្អណាស់ចាអញ្ចឹងសូមស្ដាប់ហើយអនុវត្តនៅប្រយោគខាងក្រោមទាំងអស់គ្នា What does it eat? What does it eat? It likes seeds. It likes seeds. Let's buy some. Let's buy some. Very good ចាអញ្ចឹងនេះគឺជាការសន្ទនាសម្រាប់ថ្ងៃនេះចុះអ្នកទាំងអស់គ្នាវិញយល់បានប៉ុណ្ណាដែរចាឥឡូវពួកយើងមានសំណួរពីថម What color is the parrot? ទាំងអស់គ្នាពណ៌អ្វី What color is the parrot? គឺ green ពណ៌បៃតងចាហើយសំណួរមួយទៀត What does the parrot like to eat? ទាំងអស់គ្នាដឹងអត់តើសេចូលចិត្តស៊ីអីចាគឺ seeds គ្រាប់ពូជចាឥឡូវពួកយើងស្ដាប់ការសន្ទនាទាំងអស់ម្ដងទៀត
What's that? Mr. Phearith? It's my parrot. Hello, Parrot. Hello. Parrots are very special birds. It's beautiful, Mr. Parrot. Yes, it has bright green feathers. Bright green feathers. Where is it from, Mr. Parrot? It's from the jungle in Ratnakiri. Radukere. Radukere. I'm hungry. Oh, what does it eat? It likes seeds. Let's buy some. English is fun. Sounds រៀនបញ្ចេញសំឡេង ចាកាលពីមេរៀនមុនពួកយើងបានអនុវត្តនៅការលើកដាក់សំឡេងនៃការនិយាយឃ្លាថា I'm fine thanks and you I'm fine, thanks. And you? Repeat after me. I'm fine, thanks. And you?ចានៅក្នុងភាសាអង់គ្លេសការលើកដាក់សំឡេងពិតជាសំខាន់ណាស់ចាដូច្នេះក្រៅពីការនិយាយតាមសូមអ្នកទាំងអស់គ្នាសាកល្បងរៀននៅការលើកដាក់សំឡេងឥឡូវពួកយើងស្ដាប់វគ្គមួយនៃការសន្ទនារបស់ពួកយើង What does it eat? It likes seeds. Let's buy some. ចាឥឡូវសូមអ្នកទាំងអស់គ្នាអនុវត្តនៅការលើកដាក់សំឡេង What does it eat? What does it eat? It likes seeds. It likes seeds. Let's buy some. Let's buy some. ចាអញ្ចឹងសូមអ្នកទាំងអស់គ្នាព្យាយាមរៀននៅការលើកដាក់សំឡេងផងពីព្រោះថាការធ្វើបែបនេះជួយឲ្យភាសាអង់គ្លេសរបស់អ្នកកាន់តែប្រសើរឡើង Challenge យើងចូលប្រកួត ចាឥឡូវពួកយើងស្គាល់ Mr. Parrot រួចមកហើយ Mr. Parrot ចូលចិត្តនិយាយតាមអ្វីដែលអ្នកដទៃនិយាយណាស់អញ្ចឹងពួកយើងសាកល្បងការប្រកួតមួយល្អទេពួកយើងនឹងប្រកួតថាតើអ្នកទាំងអស់គ្នាឬក៏សត្វសេកដែលអាចនិយាយបានមុនយ៉ាងម៉េចដែរចង់លេងដែរទេ What? Yes. អូខ្ញុំគិតថា Mr. Parrot ត្រៀមខ្លួនរួចហើយអញ្ចឹងពួកយើងនិយាយប្រយោគខាងក្រោមនេះតាមថមឲ្យបានមុនសត្វសេកចាប់ដើម I like parrots. I like parrots. យ៉ាងម៉េចដែរធ្វើបានឬអត់ I really like parrots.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  Bright green feathers. Bright green feathers. I am a special bird. I am a special bird. Fantastic សង្ឃឹមថាអ្នកទាំងអស់គ្នាមានអារម្មណ៍រីករាយ Thanks for playing Language Review ពាក្យនិងឃ្លាគន្លឹះ ចាឥឡូវយើងចូលមកដល់វគ្គរំលឹកពាក្យនិងឃ្លាឡើងវិញសូមសួរទៅអ្នកទាំងអស់គ្នាថាតើពាក្យសេកដែលយើងបានរៀននៅថ្ងៃនេះគឺជាពាក្យអ្វីយើងទើបតែស្គាល់តួអង្គថ្មីមួយទេណា Yes parrot ហើយបើយើងចង់និយាយថាសេកគឺជាបក្សីពិសេសតើបក្សីពិសេសភាសាអង់គ្លេសគេនិយាយយ៉ាងម៉េចទៅ Special birds ចាត្រឹមត្រូវហើយយើងដឹងហើយថាសត្វសេកមួយនេះមកពីព្រៃភ្នំនៅឯរតនគិរីឯណោះចាចុះពាក្យថាព្រៃភ្នំនៅចាំបានដែរទេ Yes jungle ចាឥឡូវយើងសាកឃ្លាមួយនេះវិញចារៀនពិបាកបន្តិចប៉ុន្តែសូមអ្នកទាំងអស់គ្នាព្យាយាមណានិយាយថារោមស្លាបពណ៌បៃតងភ្លឺភ្លេកសាកនិយាយទៅមើល Bright green feathers ត្រឹមត្រូវធ្វើបានល្អមែនទែន Sing with Andy ច្រៀងជាមួយ Andy
ចាសូមស្វាគមន៍មកកាន់វគ្គចុងក្រោយនៃកម្មវិធីរបស់យើងវគ្គនេះមានឈ្មោះថា Sing with Yes, sing with Andy. Hello Andy. Hello everyone. ចាឥឡូវពួកយើងចាប់ផ្ដើមតែម្ដងទៅដំបូងយើងស្ដាប់ Andy ច្រៀង2ដង I am a special bird. I have bright green feathers. Mr. Parrot is my name. In the jungle I am hungry. I am hungry. I am hungry. I am a special bird. I have bright green feathers. Mr. Parrot is my name. In the jungle I am hungry. I am hungry. I am hungry. អូខេឥឡូវពួកយើងសាកល្បងច្រៀងឃ្លាទី1តាម Andy គឺបន្ទាប់ពីអ្នកទាំងអស់គ្នាឮសំឡេងមួយនេះអ្នកត្រូវច្រៀងតាម Andy ឥឡូវពួកយើងចាប់ផ្ដើមច្រៀងចម្រៀងទាំងមូលតែម្ដងទៅ Let's go I am a special bird. I am a special bird. I have bright green feathers. I have bright green feathers. Mr. Parrot is my name. Mr. Parrot is my name. In the jungle I am hungry. I am hungry. I am hungry. In the jungle I am hungry. I am hungry. I am hungry. ចាអញ្ចឹងបទចម្រៀងមួយនេះច្រៀងអំពីអ្វីអំពី Mr. Parrot ចាហើយ Mr. Parrot បាននិយាយថា I am a special bird ខ្ញុំជាបក្សីពិសេសមួយ I have bright green feathers ខ្ញុំមានរោមស្លាបពណ៌បៃតងភ្លឺផ្លេក Mr. Parrot is my name Mr. Parrot គឺជាឈ្មោះរបស់ខ្ញុំ In the jungle I am hungry ខ្ញុំឃ្លានចំណីនៅក្នុងព្រៃ I am a special bird. I am a special bird. I have bright green feathers. I have bright green feathers. Mr. Parrot is my name. Mr. Parrot is my name. In the jungle I am hungry. I am hungry. I am hungry. In the jungle I am hungry. I am hungry. I am hungry. I am a special bird. I am a special bird. I have bright green feathers. I have bright green feathers. Mr. Parrot is my name. Mr. Parrot is my name. In the jungle I am hungry. I am hungry. I am hungry. In the jungle I am hungry. I am hungry. I am hungry.
Keep practicing. អនុវត្តផង អូល្អមែនតើចាឥឡូវនេះគឺជាចុងបញ្ចប់នៃកម្មវិធីហើយសូមអរគុណចំពោះការយកចិត្តទុកដាក់របស់អ្នកទាំងអស់គ្នា See you later and good luck Goodbye. Bye bye ភាសាអង់គ្លេសគ្រាយៗផលិតដោយ BBC Learning English តាមរយៈ BBC Media Action និងឧបត្ថម្ភថវិកាដោយមូលនិធិជប៉ុនសហការជាមួយអង្គការមណ្ឌលគាំទ្រការអប់រំ Kizuna